ួរបងប្អូនជនរួមជាតិទាំងអស់ទីមេត្រីជាពិសេសបងប្រុសបងស្រីអ្នកមីងដែលកំពុងមានវត្តមាននៅផ្ទះរបស់បងប្រុសនៅនេះនៅក្នុងទីក្រុងរីឌីខេត្តអាបតានៃប្រទេសកាណាដាខ្ញុំបានស្វែងទស្សនាមានក្តីរំភើបមែនទែនហើយសូមជម្រាបសួរដល់បងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសផងដែរជាពិសេសអ្នកនៅប្រទេសកម្ពុជាថ្ងៃនេះខ្ញុំបានឃើញថាមានការកក់ក្តៅផ្ដល់ក្តីកិត្តិយសដល់ធំធេងពីបងប្អូនខ្មែរទាំងអស់នៅក្នុងទីក្រុងរីឌីនេះដែលមានតែ15គ្រួសារទេក៏ប៉ុន្តែដោយសារថាឆន្ទៈដូចគ្នាមនោសញ្ចេតនាគិតពីប្រទេសកម្ពុជាគឺយើងមានឆន្ទៈរួមធ្វើឲ្យយើងជួបគ្នានៅក្នុងថ្ងៃអាទិត្យនេះអញ្ចឹងទេថ្ងៃនេះមានកម្មវិធីជាច្រើនទទួលទានអាហារសាមគ្គីជាមួយគ្នាថាអញ្ចឹងបងប្រុសហើយដល់ទៅពេលហើយយកម្ហូបមកហើយស្រាប់តែមានវិធីឈ្មោះទៀតអញ្ចឹងសូមអរគុណច្រើនមែនទេចំពោះជាជាឡាបងបងប្រុសបងស្រីអ្នកមីងលោកនាយលោកតាដែលមានឆន្ទៈគិតគូរពីបញ្ហាប្រទេសកម្ពុជាហើយក៏បានផ្ដល់ក្តីសង្ឃឹមក៏ដូចជាភាពកក់ក្ដៅដល់រូបខ្ញុំដែលពីមុនមកមិនអាចស្គាល់គេសោះហើយក៏ពេលខ្លះក៏មិនដែលបាននិយាយលើសំឡេងនេះដែរតែបាទអ្នកមីងម៉ាលីផុនបានលើសំឡេងគ្នាបានខ្ញុំនៅប្រទេសកម្ពុជាហើយលោកយាយលោកតាបងប្រុសបងស្រីឃើញអ្នករាយការណ៍ផ្សេងបាទតាមប្រព័ន្ធ Facebook ប៉ុន្តែអ្វីឃើញវាជារឿងមួយក៏បន្តែឆន្ទៈនិងមនោសញ្ចេតនាគិតគូរពីប្រទេសកម្ពុជាដែលយើងមានគំនិតរួមនោះព្រោះយើងជួបគ្នាមិនចឹងនៅពេលខ្លះយើងឃើញអ្នកផ្សេងៗច្រើនក៏មិនតែឆន្ទៈផ្សេងនេះក៏មិនដែលបានជួបគ្នាអញ្ចឹងទេថ្ងៃនេះខ្ញុំគឺអត់មានអីទេមានតែក្តីរំភើបហើយមនុស្សស្មានដល់ថាទោះបីជាមិនដែលបានជួបមុខគ្នាយ៉ាងណាក៏ដោយក៏បងប្អូននៅក្នុងទីក្រុងរីឌីក៏មិនខុសពីបងប្អូននៅក្នុងទីក្រុងអេដម៉ន់តុនដែរនិងទីក្រុងវ៉ានគូវើដែលបានផ្ដល់ភាពកក់ក្ដៅនឹងការគាំទ្រហើយនៅក្នុងដំណើរបេសកកម្មនៃការចេញមុខរៃអង្គាសថវិកាកសាងសាលារៀននៅតំបន់អរ៉ៃនេះដោយតែបងបងអ្នកមីងបានដឹងហើយថាគឺជាតំបន់ព្រៃឈើចុងក្រោយដែលបានប្រឈមនឹងការកាប់បំផ្លាញហើយផ្ទះវិជាប្រដ្ឋក៏រងគ្រោះប្រសិនក៏មានការអភិវឌ្ឍន៍ណាមួយកើតឡើងអញ្ចឹងទេនៅក្នុងប្រធានបទយើងរួមគ្នាការពារតំបន់អរ៉ៃនេះទៅធ្វើឲ្យគម្រោងនេះកើតឡើងគឺជាគម្រោងដែលយើងចង់ឲ្យកូនខ្មែរនៅក្នុងតំបន់អរ៉ៃជាពិសេសសហគមន៍នៅក្នុងឃុំចំណោមនេះគាត់មានចំណេះដឹងដូច្នេះយើងចាំបាច់ត្រូវតែកសាងសាលារៀនហើយសកម្មភាពដល់សាលារៀនគឺវាមានប្រយោជន៍ច្រើនអាចជាកន្លែងរបស់សហគមន៍ជួបជុំគ្នានិយាយពីរឿងសិទ្ធិសេរីភាពនិងការការពារបរិស្ថានរបស់ពួកគាត់ហើយក៏ជាកន្លែងបណ្ដុះធនធានមនុស្សសម្រាប់កូនចៅរបស់ពួកគាត់ដែលពួកគាត់កំពុងរងចាំអញ្ចឹងទេកន្លងមកខ្ញុំក៏តែងតែបានទទួលជាបន្តបន្តហើយពីម្សិលមិញកម្មវិធីដែលនៅទីក្រុងអេដម៉ន់តុនហ្នឹងគឺយើងបានថវិកាចំនួន6,413 ដុល្លារ បាទគឺថាបងប្អូនផ្ដល់ការគាំទ្រភាពកក់ក្ដៅហ្នឹងគឺគាត់តែងអញ្ជើញខ្ញុំហ្នឹងទៅតាមផ្ទះពួកគាត់ទទួលទានអាហារជុំគ្នាអញ្ចឹងទៅហើយគាត់ក៏ឧបត្ថម្ភប៉ុន្តែដល់ពេលយើងជួបជុំគ្នាអត់បានជួបជុំគ្នារួមទេគឺថាដល់ពេលចាស់ជួបតាមផ្ទះអញ្ចឹងទេឥឡូវនេះឃើញថាបងស្រីណាវីគាត់យកចិត្តទុកដាក់ឲ្យគាត់ទៅដាក់តាំងពីទីក្រុងអត្តន័នកូនម្ដងរីឌីនេះធ្វើម៉េចប្រមូលបានជួបហើយបងមនីក៏បានផ្ដល់កន្លែងស្នាក់នៅយកមិញហ្នឹងគឺគេលក់ស្រួលមែនទែនបាទថ្ងៃអញ្ចឹងទេថ្ងៃនេះព្រោះតែបាទភ័យឡើងឃើញលោកយាយលោកតាបងប្រុសបងស្រីមកជាបន្តបន្តហើយមានបាយមានម្ហូបម្នាក់មកកញ្ចប់មកកញ្ចប់នេះបង្ហាញឲ្យឃើញថាគឺជាកម្លាំងសាមគ្គីដែលយើងមិនអាចកាត់ថ្លៃបានបាទឥឡូវបងប្អូនការពេលគឺខ្ញុំមានចំណាប់អារម្មណ៍ប៉ុណ្ណឹងហើយប្រសិនបើបងអ្នកមីងបងស្រីមានសំណួរអាចសួរឆ្លើយឆ្លងគ្នាបានប៉ុន្តែមុនដល់កម្មវិធីសំណួរហ្នឹងសូមអញ្ជើញបងប្រុសមនីដែលជាម្ចាស់ផ្ទះហើយក៏មានឆន្ទៈនិងមនោសញ្ចេតនាគិតគូរពីបញ្ហាប្រទេសជាតិដែលមិនដែលដាច់នោះសូមអញ្ជើញអានឈ្មោះសប្បុរសជនបងប្រុសបងស្រីដែលកំពុងមានវត្តមាននៅទីនេះហើយថែមទាំងបានឧបត្ថម្ភថវិកានៅក្នុងគម្រោងកសាងសាលារៀននឹងជួយស្ត្រីបង្កក់ហ្នឹងជួយសកម្មជននៅក្នុងទីក្រុងភ្នំពេញផងដែរបាទអញ្ចឹងសូមអញ្ជើញអ្នកដែរអបអរបងនេះបាទអញ្ចឹងខ្ញុំសូមអានឈ្មោះនៅសប្បុរសជនដែលបានចូលរួមក្នុងការកសាងសាលារៀននៅតំបន់អរ៉ៃនេះមានឈ្មោះដូចតទៅទី1គឺលោកច័ន្ទហ៊ុនភរិយាចំនួន100ដុល្លារ
អ្នកស្រីព្រឹងនិមលនិងស្វាមី50ដុល្លារលោករិនភិរមនិងខារីយា20ដុល្លារអ្នកស្រីសុខសុភីបនិងស្វាមី100ដុល្លារលោកហៅម៉ានិងខារីយាហុងម៉ាចំនួន50ដុល្លារលោកអ៊ូសេចំនួន20ដុល្លារលោកចិនសុខហេងនិងខារីយា20ដុល្លារអ្នកស្រីសុខខល50ដុល្លារលោកឆេងសមត្ថនិងខារីយា40ដុល្លារអ្នកស្រីម៉ៅថាវីចំនួន20ដុល្លារអ្នកស្រីម៉ាលីខុន80ដុល្លារជួយអ្នកស្រីពូនសុភាអ្នកស្រីពូនសុភានៅបង្កក់សកម្មជនបង្កក់ណៅថ្មមែនទេណៅថ្មកូលថ្មកូលទេហ្នឹងសំដៅថ្មកូលទេមិនមែនបង្កក់ទេលោកឃៀនរាំងស្រីនិងភរិយា50ដុល្លារអ្នកស្រីឃៀនណាវីនិងស្វាមី70ដុល្លារលោកតាំងភេនិងភរិយា30ដុល្លារលោកតែលៃធៀង20ដុល្លារហើយខ្ញុំបាទមិនរដ្ឋាភិបាលនេះនឹងធារយាចំនួន100ដុល្លារលោកអុយអឡនេត្រៃអរអ្នកនាងអុយបណ្ណា20ដុល្លារអកញ្ញាលៃហួយធានលៃហួយ20ដុល្លារលោកគៀវណ្ណា20ដុល្លារបងប្រុសថាបងប្រុសចាស់លោកធានរត20ដុល្លារអូខេដល់ម៉ែដល់ហើយនឹងLast one ក្រោយមួយអាចចំបុយនេះគឺលោកណាំផងខំនិងភរិយា15ដុល្លារសរុបបានទឹកប្រាក់ចំនួន915ដុល្លារអូសូមអរគុណបាទបាទបងប្រុសមនីដែលជាម្ចាស់ផ្ទះបងលី